ង់លក់ផលិតផលចំនួន100ត្រូវបានដាក់តាំងនៅក្នុងពិធីពិព័រណ៍ស្នាដៃយុវជនលើកដំបូងសាលារដ្ឋធានីភ្នំពេញកាលពីម្សិលមិញបានរៀបចំពិធីតាំងពិព័រណ៍ផលិតផលដែលកើតចេញពីការច្នៃប្រឌិតរបស់យុវជននិងក្រុមនិស្សិតមកពីតាមសាកលវិទ្យាល័យនិងសមាគមផ្សេងផ្សេងដើម្បីបង្ហាញពីទេពកោសល្យនិងចំណេះដឹងដែលពួកគេធ្លាប់បានរៀនសូត្រជាច្រើនឆ្នាំកន្លងមកជាមួយគ្នានេះសាលារដ្ឋធានីភ្នំពេញក៏បានសម្រេចជ្រើសរើសទីតាំងនៃបរិវេណពហុកីឡដ្ឋានជាតិអូឡាំពិកដើម្បីរៀបចំនៅពិធីនេះគណៈដែរមន្ត្រីនៃសាលារដ្ឋធានីភ្នំពេញមានក្តីរំពឹងថាអាចនឹងមានមនុស្សយ៉ាងច្រើនកកកក្រុមនឹងមកចូលទស្សនានៅក្នុងពិធីនេះផងដែរពិធីនេះត្រូវបានប្រារព្ធធ្វើឡើងដោយមានការអញ្ជើញជាអធិបតីភាពឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជារួមទាំងការប្រគំតន្ត្រីអបអរសាទរថ្ងៃរំដោះ7មករានិងការសម្ដែងសិល្បៈដោយក្រុមតន្ត្រីកលបីល្បីព្រមទាំងមានស្តង់លក់ផលិតផលជាច្រើនប្រភេទទៀតដូចជាគ្រឿងម៉ាស៊ីនរថយន្តគ្រឿងបន្លាស់អេឡិចត្រូនិកបច្ចេកវិទ្យាកុំព្យូទ័រសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃរួមទាំងគ្រឿងបរិភោគដែលមានអាហារសម្រន់បង្អែមនិងឱកាសសម្រាប់សិក្សានៅសាលាដែលមានស្តង់ដារជាន់ខ្ពស់ថែមទៀតផងលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបានមានប្រសាសន៍ប្រាប់ ANN ថាមកដល់ពេលនេះសាលារដ្ឋាភិបាលភ្នំពេញនៅមិនទាន់ដឹងអំពីតួលេខចំណាយពាក់ព័ន្ធទៅនឹងការប្រារព្ធពិធីនេះនៅឡើយនោះទេដោយសារតែដំណើរការនៃការរៀបចំពិធីនេះគឺជាគំនិតផ្ដួចផ្ដើមចេញពីការរៃអង្គាសថាវិការពីសប្បុរសធម៌របស់ក្រុមនិស្សិតនិងសមាគមយុវជនដែលស្ម័គ្រចិត្តចូលរួមសាមគ្គីគ្នានិងទទួលខុសត្រូវទាំងអស់គ្នាលោកបន្តថានេះគឺជាលើកទី1ដែលសាលារដ្ឋាភិបាលភ្នំពេញបានរួមគ្នាបង្កើតនៅពិព័រណ៍នឹងការប្រគំតន្ត្រី7មករានេះឡើងដែលការរៀបចំនេះគឺកើតចេញពីនិស្សិតនិងយុវជនទាំងអស់គ្នាបានមូលនិតិគ្នាសហការនិងទទួលខុសត្រូវទាំងអស់គ្នាដល់ថ្ងៃនេះយើងមានទាំងអស់100ស្តង់បាទហើយដល់100ស្តង់នោះគឺថាយើងបានរៀបចំឲ្យមានការលក់ដូរផលិតផលទំនិញមានលក្ខណៈផងរួមទាំងការបង្ហាញអំពីស្នាដៃរបស់តែយុវជនខ្មែរយើងសម័យបច្ចុប្បន្នដល់ការរៀបចំនេះយើងមកគួរយកធម្មវិទ្យាមួយដែលក្រុមនិស្សិតនៅវិទ្យាស្ថានជាតិតិចណូគាត់រៀបចំធ្វើក៏ដូចជាឧបករណ៍អេឡិចត្រូនិកមួយចំនួនដែលពួកគាត់បានខិតខំឆ្លៃប្រឹកធ្វើបាទសំខាន់គឺភាពជោគជ័យរបស់ឆាមីសិន